សួរពុកម៉ែពូមីងបងប្អូនទាំងអស់គ្នាដែលតាមដានសង្គម Facebook ខ្ញុំតាមពិតទៅខ្ញុំអត់ចង់ធ្វើការ live វីដេអូអីទេខ្ញុំក៏អត់ទាន់ស្រួលខ្លួនហ្មងដែរក្នុងការធ្វើ live វីដេអូរបស់ខ្ញុំយកទៅនិយាយចឹងតែខ្ញុំវាទ្រាំលែងបានជួយ share ផងជួយ share ខ្ញុំមានរឿងអយុត្តិធម៌អយុត្តិធម៌ហើយមកជន់ឈ្លីខ្ញុំអញ្ចឹងមកលាបពណ៌ខ្ញុំអញ្ចឹងសួរថាខ្ញុំនេះជានារីរងគ្រោះនេះខ្ញុំអណាស់មែនឥឡូវខ្ញុំសុំបកស្រាយដំបូងហ្នឹងឥឡូវបកស្រាយលើចំណុចមួយចាស់ដែលថាខ្ញុំហេតុអីខ្ញុំគេងពេទ្យម្នាក់ឯងតើខ្ញុំឈឺស្មានតើខ្ញុំចង់គេងពេទ្យម្នាក់ឯងណាស់មែនសួរថាឪពុកម្ដាយណាចង់ឲ្យកូនគេងពេទ្យម្នាក់ឯងសួរថាអ្នកផ្ទះណាឬកូនឈឺក្តៅដល់ស្លាប់ហើយឲ្យកូនគេងពេទ្យម្នាក់ឯងតែវាទាល់ខ្ញុំមកនេះខ្ញុំមកនៅសៀមរាបនេះខ្ញុំអត់មានបងប្អូនទេខ្ញុំនៅហាងខ្ញុំនៅម្នាក់ឯងខ្ញុំនៅមួយចែនេះបានចែខ្ញុំជូនមកប៉ែទេដឹកមកប៉ែទេបានខ្ញុំបានមកហ្នឹងខ្ញុំថាខ្ញុំអត់ចង់គេងពេទ្យផងប៉ុន្តែវាក្តៅខ្លួនពេកបានខ្ញុំត្រូវគេងនៅពេទ្យហ្នឹងសម្រាប់ចិត្តគេងនៅពេទ្យហើយមិនខ្ញុំគេងនៅពេទ្យហ្នឹងខ្ញុំមិនមែនថាខ្ញុំចេះតែគេងណាគេឲ្យខ្ញុំហ្នឹងគេងនៅខាងគេថាចូលទៅមុនដំបូងគេជួសឈាមគេថាអូនអាការៈអូនឯងអាចមានជំងឺគ្រុនឈាមណាអញ្ចឹងអូនឯងត្រូវគេងពេទ្យដល់ពេលហើយជួសឈាមចេញលទ្ធផលហើយខ្ញុំវាអត់បានគ្រុនឈាមទេប៉ុន្តែខ្ញុំវាក្តៅខ្លួនខ្លាំងពេទ្យថាអូនគួរអ្នកជំងឺទាស៊ីហ្គាអូនគួរគេងពេទ្យហើយព្រោះអីអូនជំងឺអូននឹងក្តៅខ្លួនខ្លាំងខ្ញុំថាខ្ញុំគេងពេទ្យមិនកើតបើខ្ញុំនៅម្នាក់បងខ្ញុំនៅគេងពេទ្យកដោអត់កើតទេប៉ុន្តែបើខ្ញុំគេងពេទ្យកើតខ្ញុំសុំតែគេងនៅបន្ទប់ private ខ្ញុំប្រើនេះទៅហើយសុំឲ្យគ្រូពេទ្យមើលថែខ្ញុំដិតដល់មកគេថាអត់កើតទេអូនឯងត្រូវមានអ្នកកដោមិនកើតជំងឺអូនឯងហ្នឹងអូនឯងខ្លាចថាក្តៅខ្លួនខ្លាំងពេកយកអីចឹងណាប៉ុន្តែគេដាក់សេរ៉ូមដាក់អីឲ្យខ្ញុំមានកម្លាំងមានអីដែរពេលខ្ញុំចូលទៅពេទ្យហ្នឹងចូលថ្ងៃទី13ចូលពេទ្យហ្នឹងណាចូលថ្ងៃទី13ម៉ោង8យប់8យប់ហើយខ្ញុំថាទៅពេទ្យ7 3ដើមតាប៉ុន្តែពេលទៅញ៉ាំអំបិលហ្នឹងយកតែ10រៀលទៅហើយទៅចូលពេទ្យមិនមានតែ10រៀលហ្នឹងបើត្រូវចាក់ថ្នាំ2 3មកចូលទៅគិតមិនបានទៅពេទ្យណោះទៅយកលុយនៅផ្ទះទៅយកលុយនៅផ្ទះហ្នឹងទៅពេទ្យខ្លាចតែចាក់ថ្នាំទៅវាអស់ច្រើនមួយផ្លែតប្រហែលនាទីហ្នឹង30 40រៀលហ្នឹងវាចាក់ទៅតែដល់ពេលត្រូវគេងហ្នឹងអាក៏គេងទៅហ្នឹងមានតែភួយមកមួយទៀតភួយហ្នឹងភួយមកកណាត់ទៀតហើយខ្ញុំមករកស៊ីនៅហ្នឹងខ្ញុំមករៀនផងខ្ញុំលក់ផងខ្ញុំនៅតែម្នាក់ឯងសួរមិត្តភក្តិខ្ញុំណាគេក៏ដឹងដែរគ្រូអ្នកតាមម្ចាស់ភោជនីយដ្ឋានធំធំក៏ដឹងដែរឲ្យតែអ្នកស្គាល់ខ្ញុំគឺដឹងហើយថាខ្ញុំគេងនៅណាតែម្នាក់ឯងឯងហើយពេលខ្ញុំឈឺភ្លាមភ្លាមមានណាគេមកកដោខ្ញុំហើយអត់អាណិតខ្ញុំទេអីដែលខ្ញុំឈឺហើយនេះឈឺទាំងញ័រទាំងតតាក់នេះខ្ញុំគេងពេទ្យម្នាក់ឯងទៀតសួរថាបើអ្នកឯងវិញអ្នកឯងឈឺអ្នកឯងនៅពេទ្យអ្នកឯងនៅម្នាក់ឯងអ្នកឯងខ្វះភាពកក់ក្ដៅប៉ុណ្ណាសួរថាខ្វះភាពកក់ក្ដៅប៉ុណ្ណានេះសូម្បីតែខ្ញុំអង្គុយឡាយនេះខ្ញុំកាន់ទូរស័ព្ទដូចញ័រផង ចឹងមើល live នឹងឲ្យបចាណាទៅហេតុអីខ្ញុំកេងពេទ្យអ្នកឯងបងស្រីខ្ញុំកូនទូចហើយមើលបន្ទប់ពេទ្យទៅកេងកើតអីក្រែបើអ៊ីហើយកូនងាទៅយកឲ្យអូនឲ្យអូនស្រែកយំកដាលយប់កេងមិនលក់បើតែកេងតែខ្លួនឯងនៅចិត្តពេទ្យហ្នឹងជិះតែមួយផ្លូវហ្នឹងកេងទៅជិះតែមួយផ្លូវកេងមានពុកមានម៉ាស៊ីនត្រជាក់បើកទៀតមិនស្រួលមកកេងពេទ្យវេទនាអីដឹងថាប្អូនbịឈឺប៉ុន្តែអាការៈខ្ញុំហ្នឹងវាមិនឈឺដល់ថ្នាក់វះកាត់សង្គ្រោះបន្ទាន់ស្លាប់អត់ដឹងខ្លួនអីទេគាត់តែវាក្តៅខ្លួននេះមានរេស្តាពេទ្យមិនមែនអ្នកអត់ឈឺហើយទៅធ្វើឈឺហើយមកចង់បករឿងអញ្ចឹងនេះអត់មានឥឡូវនេះមានក្តារពេទ្យមានខ្ញុំយកមកដាក់តាមកាបូបជាប់នេះក្តារពេទ្យបណ្ឌិតឈាមមើលឲ្យហើយបណ្ឌិតឈាមអ្នកដែលលាបពណ៌ហ្នឹងហ្មងទៅអាណិតគ្នាផងជនរងគ្រោះហើយដែលនិយាយថាខ្ញុំហ្នឹងដែលខ្ញុំហ្នឹងចង់តាក់តងពេទ្យហ្នឹងខ្ញុំសួរថាខ្ញុំតែស្គាល់ពេទ្យហ្នឹងអត់ខ្ញុំតែចង់តាក់តងពេទ្យហ្នឹងតាមណាបើខ្ញុំដេកក្នុងពេទ្យណាខ្ញុំមកដល់ភ្លាមខ្ញុំដេកនៅក្នុងពេទ្យខ្ញុំដេកតាំងពីម៉ោងប្រហែលម៉ោង8យប់ថ្ងៃទី13ថ្ងៃទី14អត់អីទេថ្ងៃទី15មានកើតហេតុម៉ោងទៀបភ្លឺហើយឥឡូវខ្ញុំនេះឆាតទូរស័ព្ទខ្ញុំ99បូក new request គេថាចាអូនគេលេបពណ៌អូនអញ្ចឹងអូននៅទ្រាំដល់ពេលនេះអូនបកស្រាយអូនបកស្រាយរឿងពិតមែនអត់បកស្រាយអូនបកស្រាយស្មានតែខ្ញុំនឹងមិនចង់បកស្រាយអីខ្ញុំខ្ញុំចង់បកស្រាយជាអ្នកឯងទៀតនេះដែលខ្ញុំដេកកំពុងតែដេកឈឺសតិយកអាងើបមិនចង់រួចផងនេះស្មានខ្ញុំមិនចង់បកស្រាយអីខ្ញុំចង់ជាងនេះចង់បកស្រាយជាងអ្នកឯងចង់បកស្រាយទៀតបើខ្ញុំចង់ធ្វើបាបម្នាក់ហ្នឹងខ្ញុំថតមុខគេទុកបាត់ហើយខ្ញុំថតពេលដែលគេឡើងលើក្រែមួយខ្ញុំឬមួយក៏មិនខ្ញុំថតទុកបាត់ហើយថ្ងៃទី15ហ្នឹងប៉ាម៉ាក់ខ្ញុំទៅខេត្តវិញថ្ងៃទី14ប៉ាម៉ាក់ខ្ញុំមកដល់មួយម៉ោងមកពីខេត្តពោធិ៍សាត់ខ្ញុំអ្នកខេត្តពោធិ៍សាត់អញ្ចឹងគាត់មកពីខេត្តពោធិ៍សាត់មកដល់សៀមរាបនេះម៉ោងដូចជាម៉ោង4ម៉ោង4ហ្នឹងម៉ាក់ខ្ញុំក៏ស្រួលទេតែគាត់មកមើលកូនគាត់តែលឺខាងអូកូនឈឺស្លាប់ហ៎ម៉ាក់អត់ស្រួលទេម៉ាក់មកមើលកូនមកទាំងឈឺទៀតទាំងបុះនៅពវៀនទៀតមកដល់អត់បានមើលកូនទេសួរតែហាច់ចិត្តជាម្ដាយខ្លួនឈឺហើយជិះឡានពីពោធិ៍សាត់មកមើលកូនហើយបាត់ដល់នៅផ្ទះអត់បានមើលទៀតមកបានតែប៉ាណាប៉ាមកដល់ពេទ្យបញ្ញាមកមើលមិនឲ្យកូនគេងពេទ្យម្នាក់ឯងមិនឲ្យកូនគេងពេទ្យម្នាក់ឯងមកដល់ជួយយកនំយកណែយកចំណីឲ្យកូនញ៉ាំពួកឯងមានអ្នកទិញឲ្យឯងសូម្បីតែខ្ញុំញ៉ាំអីពេលយប់ដែលខ្ញុំឈឺហ្នឹងដឹងខ្ញុំពឹងណាគេអត់ខ្ញុំពឹងលោកគ្រូនៅសាលាបញ្ញាសាស្ត្រខ្ញុំទុកគាត់ដូចបងប្រុសខ្ញុំអញ្ចឹងម៉ោង10យប់ខ្ញុំពឹងគាត់ឲ្យគាត់ទិញឲ្យខ្ញុំញ៉ាំសូ ម្បីតែខ្ញុំមានអីញ៉ាំក៏មានអ្នកទិញឲ្យខ្ញុំដែរប៉ាក៏ថាចេះកូនប៉ាត្រូវកេងកដោកូនអត់ខ្ញុំថាអត់អីទេប៉ាពួកឯងម៉ាក់ឈឺមានតែប៉ានឹងនៅមើលថែម៉ាក់ពួកឯងម៉ាក់គាត់ឈឺក៏មានប៉ាទេគាត់នៅផ្ទះគាត់មកមិនរួចអញ្ចឹងមានតែប៉ានឹងហើយមើលម៉ាក់កូននៅនេះកូនមានប៉ាដល់មិនអត់មានប៉ែតនៅឃើញថាវាល្អពេកហើយដែលបានកេងនៅលើក្រែមានប៉ែតមកមើលសរោមចាក់ថ្នាំដល់អរគុណលោកគ្រូប៉ែតមែនតើមើលថៃខ្ញុំដិតដល់ណាលោកគ្រូសំបីតើប៉ែតមកស្ទាបជីបចោលខ្ញុំប៉ែតថាអធិស្ឋានអូនបងសុំស្ទាបជីបចោលអធិស្ឋានអូនបងសុំស្ទាបច្រវាក់បេះដូងឬមួយក៏មិនខ្ញុំមិនដឹងទេគេស្ទាបអញ្ចឹងតែគេយកអានេះគេក៏មានប៉ះយើងសំបីតប៉ែតមកចាក់ខ្ញុំប៉ែតមកចាក់ថ្នាំខ្ញុំខ្លាចមកជុលយ៉ាងងាប់អីសំបីគេសួរថាចុកអត់បាញ់ថ្នាំចូលហ្នឹងខ្ញុំអត់ទាំងដឹងថាចុកហ្នឹងមិនផងវាស្ពឹកអស់ហើយដៃហ៎ខ្ញុំអត់ទាន់និយាយដល់អ្នកលៀបពណ៌ខ្ញុំទេខ្ញុំអត់ទាន់និយាយដល់ទេខ្ញុំនិយាយម្ដងមួយឥឡូវខ្ញុំនិយាយថាកន្លែងគេសង្ស័យខ្ញុំថាខ្ញុំនឹងចង់ធ្វើបាបពេទ្យហ្នឹងឥឡូវខ្ញុំធ្វើបាបពេទ្យតាមណាខ្ញុំសួរនេះខ្ញុំធ្វើបាបពេទ្យតាមណាម៉ោង3គាត់មកគាត់ពេលខ្ញុំកេងអាលីវខ្ញុំកេងអាលីវគាត់បើកទ្វារមកក្រឹបគាត់មានគោះទ្វារអីហីខ្ញុំភ្ញាក់ព្រុសគាត់មកគាត់ថាអត់មានអ្នកកដោទេបងអូនថាអត់មានទេលោកគ្រូប៉ែតហើយគាត់ក៏នៅមើលសរោមនៅអីចឹងទៅគាត់ថាសរោមហ្នឹងគេដាក់តាំងពីស្មើណាខ្ញុំថាដាក់តាំងពីមកបែបម៉ោង10អីមិនដឹងខ្ញុំភ្លេចបាត់ហើយព្រោះខ្ញុំឈឺខ្ញុំមិនមើលទូរស័ព្ទទេខ្ញុំបើតលេងឆាតអីតិចតួចប៉ុណ្ណឹងមើលមិត្តភក្តិគេសួរសុខទុក្ខគាត់ក៏យកគាត់ថាចេះក្តៅនៅក្តៅខ្លួនអត់ប្អូនគាត់ក៏យកអាអីវាស់ក្តៅហ្នឹងមកដាក់គាត់ថាណាដាក់នៅក្លៀកខ្ញុំថាអូខេខ្ញុំដាក់នៅក្លៀកស្រាប់ដាក់ទៅវា36កន្លះវា36កន្លះចឹងហើយគាត់ថាខ្ញុំថាលោកគ្រូពេទ្យបើ37វាថេបើ37ឡើងអានឹងក្តៅខ្លួនតែបើ37ចុះអានឹងវាត្រជាក់មែនអត់គាត់ថាហ្នឹងហើយវាត្រជាក់ខ្លួនហើយអត់អីទេតែគាត់ក៏នៅនិយាយមួយខ្ញុំនិយាយលេងអញ្ចឹងខ្ញុំនឹកឃើញថាប៉ែតមើលទៅគាត់ slow ដែរខ្ញុំទទួលស្គាល់ថាខ្ញុំមើលទៅឃើញគាត់ slow មែនគាត់នេះមែនខ្ញុំគោរពគាត់ខ្ញុំទទួលស្គាល់ថាគាត់ slow គាត់មនុស្សល្អខ្ញុំជឿទុកចិត្តគាត់ឲ្យគាត់អង្គុយចង់និយាយថាគាត់មកអង្គុយនិយាយមួយខ្ញុំឡើង1ម៉ោងនិយាយពីអីខ្ញុំថាគាត់រៀនអីគេគាត់រៀនពេទ្យនៅពុទ្ធិសាស3ឆ្នាំហើយគាត់ខែក្រោយហ្នឹងគាត់ត្រូវប្រឡងយកក្របខ័ណ្ឌទៀតនិយាយអីចឹងណាគាត់សួរខ្ញុំរៀនអីគេនៅណាហើយអីអីចឹងទៅខ្ញុំក៏និយាយធម្មតាដូចខ្ញុំឲ្យតម្លៃគេទៅជាគ្រូពេទ្យគេឲ្យតម្លៃខ្ញុំជាអ្នកជំងឺហើយយើងនិយាយគ្នាធម្មតាបែបលក្ខណៈធម្មតាអត់មានបំណងអីទាំងអស់គាត់សួរខ្ញុំថាអានសភៅអីគេអានអីចេះអីអញ្ចឹងខ្ញុំចូលចិត្តអានសភៅខ្ញុំចូលចិត្តផ្នែកអីអញ្ចឹងទៅ សិតហើយគាត់ថាចេះបើហើយមិនគេងអត់មានអ្នកកដោអញ្ចឹងខ្ញុំថាអ្នកកដោមិនបងខ្ញុំកូនទូចហើយអូនហ្នឹងក៏វាស្រួលខ្លួនមិនដែរហើយវាគេងនៅគេងនៅផ្ទះទៅវាស្រួលព្រោះអីផ្ទះចិត្តនេះដែរទេហើយអត់មានណាមើលបើយកវាមកមើលក៏អត់មានណាគេគេងកដោខ្ញុំកើតដែរវាតែវាយំហ្នឹងខ្ញុំមិនបានគេងលក់ហើយខាងហើយប៉ាមួយម៉ាក់ខ្ញុំប៉ានៅយប់ហ្នឹងប៉ាខ្ញុំនៅមើលម៉ាក់ដល់ម៉ោង3ភ្លឺគាត់ក៏ថាបើអត់មានអ្នកអញ្ចឹងគាត់មកកដោខ្ញុំទៅដឹងហើយនិយាយទៅខ្ញុំអត់មកទេមកទេគាត់និយាយម្ដងទៀតបើអត់មានអ្នកអញ្ចឹងខ្ញុំមកកដោខ្ញុំមកគេងកដោទៅខ្ញុំថាបើគេងបានតែគេងនៅអាប៉ៅអ៊ីអាប៉ៅអ៊ីអាប៉ៅអ៊ីអ្នកជំងឺហ្នឹងតែគេងនៅហ្នឹងទៅខ្ញុំថាដល់ពេលទៅគាត់ថាអញ្ចឹងគាត់ក៏ចេញទៅយកខ្នើយមកគេងទៅដល់ពេលគាត់មកយកទៅយកខ្នើយមកគេងទៅ1ម៉ោងគេងហើយមិនដឹងថា1ម៉ោងឬមួយក៏មិនទេខ្ញុំអត់ទៀងដែរព្រោះអីខ្ញុំឃើញតែចេះខ្ញុំអត់ចេះគេងមានមនុស្សកដោមនុស្សប្រុសមកអញ្ចឹងអត់ដែរស្គាល់ណាបើគេគេងលក់ហើយខ្ញុំក៏ប្រាស់ខ្លួនគេងទៅហើយព្រោះអីខ្ញុំផ្អែកចេះទេខ្ញុំផ្អែកវិញក្រែហ្នឹងមួយខ្នើយខ្ញុំហ្នឹងខ្នងខ្ញុំអញ្ចឹងទេអញ្ចឹងខ្ញុំក៏គេងស្រាប់ខ្ញុំគេងប្រាស់គេងបាន5 10នាទីខ្ញុំក៏ស្រាប់ខ្ញុំឮសំឡេងគ្រុកគ្រុកស្រាប់បិទភ្លើងភ្លឹបហើយគ្រុកគ្រុកអីគេទ្វាមួយទ្វាជាមួយនឹងកន្លែងបិទភ្លើងហ្នឹងវានៅចិត្តគ្នាហ្នឹងឯងអញ្ចឹងខ្ញុំអាចស្មានដឹងថាគេបិទបិទភ្លើងនេះនេះនេះចង់នេះនេះកន្លែងនេះកុងតាក់ភ្លើងណាភ្លើងហើយកន្លែងនេះទ្វាហ្នឹងហើយអញ្ចឹងដល់ពេលហើយខ្ញុំនៅឡើងមួយមេឃដៃខ្ញុំជាប់សេរ៉ូមអាដៃឆ្វេងនេះវាហើមខ្ញុំលេងទូរស័ព្ទពេកអត់សុកអត់មានអ្នកកដោផងខ្ញុំលេងទូរស័ព្ទពេកវាហើមហើយដៃនេះទៅតែដូរសេរ៉ូមដាក់មកខាងស្ដាំវិញទេហើយដែលគាត់ចូលដើមមកគេងហ្នឹងគឺគាត់គេងខាងឆ្វេងដៃខ្ញុំស្រាប់គាត់ឡើងមកគេងខ្ញុំអត់ដឹងណាបើល្ងឹតឈឹងហ្នឹងមុនគាត់ឡើងមកគេហ្នឹងគាត់ស្ទាបក្បាលខ្ញុំចាមានកាយវិការគាត់ស្ទាបចាស្ទាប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 រហូតដល់កខ្ញុំក៏កវះដៃចេញចាខ្ញុំកវះមែនខ្ញុំមិនមែនឲ្យគេមកស្ទាបអញ្ចឹងទេហើយខ្ញុំអត់មានក្តៅខ្លួនគាត់ថាចាក្តៅខ្ញុំអត់ក្តៅទេខ្ញុំអត់មានបញ្ហាអីទេលោកគ្រូពេទ្យគាត់ថាបើក្តៅខ្លួនអញ្ចឹងយកកសែងជូតខ្លួនទៅដឹងអីគាត់ជួយជូតខ្លួនឲ្យហើយគាត់ជួយជូតខ្លួនឲ្យខ្ញុំណាខ្ញុំថាមិនទេខ្ញុំអត់ត្រូវការខ្ញុំក៏ប្រាស់ខ្លួនគេគាត់ខ្ញុំឃើញគាត់ទាញអាប្រង់ការខ្ញុំហ្នឹងឲ្យអាមានចរឹងដៃអាគៀនណោះអាគៀនកុំឲ្យយើងគេងទៅធ្លាក់អស់មានអាហ្នឹងដល់ពេលមានអាហ្នឹងខ្ញុំថាបើមានអាចរឹងដល់ពេលចឹងទៅប្រហែលជាគេបាក់អង្គុយឬមួយក៏គេចង់មិនអីចឹងយើងអត់ដឹងថាពេទ្យគេចង់ធ្វើមិនទេព្រោះអីឲ្យតែខ្ញុំទាញអាហ្នឹងពេទ្យគេមកគេទាញអាហ្នឹងចុះចឹងខ្ញុំហើយតាមខ្ញុំនៅលើក្បាលតនេកអីចឹងណាខ្ញុំក៏រៀបចំអាកតាបខ្ញុំហ្នឹងយកទៅដាក់នៅលើតុតែមិនមែនខ្ញុំបានអត់បានហៅគាត់ឲ្យមកឡើងគេងនៅលើគ្រែខ្ញុំទេណាស្ដាប់ឲ្យច្បាស់ណាខ្ញុំអត់មានបានឲ្យគាត់ឡាហៅគាត់មកគេងនៅលើគ្រែខ្ញុំទេស្ដាប់ឲ្យច្បាស់គាត់ឡើងមកខ្លួនឯងហើយខ្ញុំអត់ដឹងទៀតដល់ពេលហើយខ្ញុំគេងផ្អៀងចេះខ្ញុំគេងផ្អៀងចេះហើយដៃខ្ញុំសរោមអញ្ចឹងហើយក៏ទាញខ្ញុំមកចេះសិតតែពេលខ្ញុំទាញផ្ងាអញ្ចេះសិតតែខ្ញុំគេងគៀនផ្ងាខ្ញុំងាកមកអញឡើងមកលើក្រែខ្ញុំពីរកាលខ្ញុំក៏ព្យាយាមរើមកអញ្ចេះគាត់ទាញខ្ញុំទៅផ្អប់វិញទៅផ្អប់ណាទៅផ្អប់ហើយព្យាយាមយកអាមុខគាត់ហ្នឹងមកដាក់នេះអំបេមាត់ខ្ញុំហ៎ស្មានខ្ញុំមិនដឹងហ៎ព្យាយាមតែខ្ញុំកិច្ចចេះកិច្ចកិច្ចកិច្ចខ្ញុំរុញចាញ់ខ្ញុំបច្រានចាញ់ហើយខ្ញុំព្យាយាមបវ៉ែមកចេះហើយខ្ញុំគិតដែរខ្ញុំថាខ្ញុំគួរធ្វើមិនបន្តទៀតខ្ញុំអត់មានកម្លាំងរើហើយសូម្បីតែខ្ញុំនិយាយមួយគាត់ហ្នឹងណាក៏ខ្ញុំនិយាយមួយមួយដែរសូម្បីតែខ្ញុំនិយាយមួយគាត់ក៏ខ្ញុំនិយាយមួយមួយដែរហើយគាត់ដឹងសភាពខ្ញុំច្បាស់ណាស់ គាត់ដឹងច្បាស់ណាស់ថាខ្ញុំសភាពខ្ញុំពេលហ្នឹងមិនសំបីតែពេលខ្ញុំឈឺនោមណានិយាយអស់ចឹងហ្មងខ្ញុំឈឺនោមខ្ញុំទៅបន្ទប់ទឹកខ្ញុំខ្ញុំមិនខ្ជិលទេខ្ញុំងើបទៅមិនរួចដដែលសុំចិត្តទ្រាំហើយឲ្យខ្ញុំខលទៅមិនបើកាលណាខលបិទភ្លើងចិត្តខលទូរស័ព្ទមិនភ្លឺសួរថាពេលទូរស័ព្ទភ្លឺគេមិនដឹងខ្ញុំប្រើវិធីខ្ញុំក៏សួរគាត់មកខ្ញុំរើចេញហើយគាត់អត់បានប៉ះខ្ញុំទៀតណាពេលហ្នឹងណាគាត់ព្យាយាមនេះខ្ញុំហើយខ្ញុំរើបើច្រើនគាត់ចេញគាត់នៅស្ងៀមហើយខ្ញុំថាហេតុអីបានមកគេនៅលើក្រែមួយខ្ញុំគាត់ថាគាត់មកអត់អីទាំងអស់មកអីទាំងអស់មកសន្ទុះគាត់មកចឹងទៀតហើយមកប៉ះដៃចែប៉ះដៃចឹងហើយខ្ញុំដេកចែខ្ញុំដេកចឹងគាត់ព្យាយាមមកប៉ះដើមទ្រូងខ្ញុំចែខ្ញុំបច្រានចេញគាត់មកអោបចង្កេះខ្ញុំហើយប៉ះដល់ដើមទ្រូងខ្ញុំចែសួរថាមនុស្សស្រីចង់ឲ្យគេប៉ះចឹងមែនសឹកគេចាប់ដៃខ្ញុំខ្ញុំមិនចង់ឲ្យគេប៉ះខ្ញុំផងសួរថាខ្ញុំមានកម្លាំងរើអត់គេមនុស្សប្រុសពេញកម្លាំងគេអត់ឈឺខ្ញុំមនុស្សស្រីខ្ញុំទាញចេញហើយខ្ញុំថាខ្ញុំអត់ត្រូវការទេចេញចាញ់ហើយខ្ញុំអត់ត្រូវការខ្ញុំបកែកហ្មងខ្ញុំស្ដីឲ្យហ្មងខ្ញុំថាខ្ញុំត្រូវការសង្ងំគេខ្ញុំអ្នកជំងឺនៅអត់តន់ចាញ់ទៀតខ្ញុំថាឲ្យ3ដងមិនគាត់ដើរចេញនៅពេលដែលគាត់ដើរចេញម្ដងហើយគាត់មកម្ដងទៀតពេលខ្ញុំចាញ់ពេលគាត់ចាញ់ហើយគាត់មកម្ដងទៀតពេលហ្នឹងខ្ញុំអត់ទាន់ងើបខ្លួនឯងទៅចាក់កលឹះទ្វារសោទេបានគាត់មកម្ដងទៀតហ្នឹងខ្ញុំកំពុងតែឆាតជាមួយដាណាខ្ញុំឆាតជាមួយមិត្តភក្តិរបស់ខ្ញុំខ្ញុំខលហើយនេះខ្ញុំខលហើយខ្ញុំខលតាំងពីម៉ោងប៉ុន្មានពេលភ្លាមភ្លាមខ្ញុំខលតាំងពីពេលគេចេញទៅភ្លាមខ្ញុំខលទៅភ្លាមប៉ុន្តែមានណាលើកទេម្នាក់ម្នាក់សិតល្វើយអស់ហើយស្មើហ្នឹងហ៎ខ្ញុំខលទៅភ្លាមមិនខ្ញុំអត់បានខលទេអត់មានណាលើកសូម្បីតែខ្ញុំខលទៅបងវិជ្ជការដែលគាត់ពងមើល live នេះខ្ញុំខលទៅគាត់មែនតែខលអត់ចូលមានមនុស្សម្នាក់ដែលខ្ញុំអាចពឹងពាក់បានហើយអ្នកទាំងអស់គ្នាព្យាយាមលាបពណ៌ធ្វើបាបខ្ញុំយល់អារម្មណ៍ខ្ញុំអ្នកឈឺនឹងអត់បានពេលគាត់ចេញទៅបានខ្ញុំព្យាយាមដកសរោមកាន់សរោមដែកសរោមហ្នឹងដើរទៅឡង់ទ្វារហើយបើកភ្លើងទាំងអស់ភ្លើងបន្ទប់ទឹកក៏ខ្ញុំបើកអត់សល់ដែរហើយខ្ញុំមិនគេងនៅលើក្រែខ្ញុំខ្លាចក្រែហ្នឹងខ្ញុំតែអង្គុយនៅកលៀតទូខ្ញុំខ្លាចឡើងញ័រដៃញ័រជើងសួរថាបើអ្នកឯងជាមនុស្សស្រីអ្នកឯងមានមនុស្សប៉ែតមកអញ្ចឹងអ្នកឯងភ័យអត់អ្នកឯងអាណិតអត់បើមានប្អូនស្រីអ្នកឯងឈឺហើយគ្នាកេងបែបអ្នកឯងគ្នាឈឺគ្នាត្រូវមើលថែខ្លួនឯងគ្នាត្រូវរឹងមាំខ្លួនឯងខ្ញុំអត់យកកិត្តិយសខ្ញុំមកលេងសើចទេណារហូតដល់ពេលគ្រួសារខ្ញុំមកខ្ញុំតែឲ្យប៉ាម៉ាក់តែឲ្យប៉ាខ្ញុំមកចែខ្ញុំមកយកខ្ញុំចាញ់ពីពេទ្យភ្លាមខ្ញុំអត់ចង់នៅទេខ្ញុំក៏ហក់គាត់ខ្ញុំខ្លាចមានខ្ញុំអត់ដឹងថាត្រូវដោះស្រាយមកខ្ញុំទី1ខ្ញុំខ្មាស់ផងទី2ខ្ញុំអត់ដឹងថាខ្ញុំគួរត្រូវធ្វើមិនបន្តទៀតខ្ញុំគិតអត់ចេញទេខ្ញុំខំព្យាយាមធ្វើឲ្យកុំឲ្យគាត់ដឹងពីសភាពខ្ញុំថាខ្ញុំជាហើយបើខ្ញុំចង់ចេញពីពេទ្យហើយណាមួយម៉ាក់ឈឺផងពេលដែលគ្រួសារខ្ញុំនៅក្នុងបន្ទប់ម៉ោង6ហ្នឹងណាដែលធ្វើដោះសរោមដោះអីឲ្យពេញបែបបត់ហ្នឹងណាគាត់មកគោះទ្វារម្ដងទៀតគាត់ថាមិនហើយមិនបានឆាប់ចេញពីពេទ្យលឿនម៉េះសួរអញ្ចឹងទៀតណាពេទ្យឈ្មោះ វ៉ាន់សុនហ្នឹងសួរចឹងទៀតហើយឲ្យខ្ញុំស្រែកមិនឥឡូវឥឡូវឥឡូវដល់អាអានេះណាអ្នកទាំងអស់គ្នាប្រកាសជាឆ្ងល់ហើយថាឲ្យខ្ញុំស្រែកមិនឲ្យស្រែកមិនខ្ញុំកេងជាន់ទី1បន្ទប់លេខ17 18 19ឥឡូវឮថាបងបន្ទប់លេខ19ហ្នឹងគាត់ប្រាប់ថាម្នាក់ប៉ែតហ្នឹងបញ្ជូនគេទៅបន្ទប់លើអញ្ចឹងមកមានន័យថាមកអាគារហ្នឹងខ្ញុំកេងតែមួយជួរហ្នឹងខ្ញុំកេងតែមួយបន្ទប់ឯងឯងហើយប៉ែតគេធំណាតម្រាំកម្មចដើដើរទៅខ្វាត់ខ្វែងទៅដល់ប៉ែតស្រែកឲ្យពីណាគេជួយហើយមានតេឡេមិនមិនខលមិនមិនចុចហៅកលៀនគេខលចុះមកដូចដែលយើងជួសរោមយើងហៅគេបាទខលមិនបើគេនៅហ្នឹងម្នាក់ប៉ែតនៅហ្នឹងយើងខលមានការអីមានចង់ធ្វើបាបគេបាត់ផ្លូវគេចុះបើពេលហ្នឹងខ្ញុំស្រែកទៅគេធ្វើអីខ្ញុំចែកគេស្លាប់ខ្ញុំឬគេចាប់លំខ្ញុំឲ្យហើយបរោយទៅឬមួយក៏មិនបើអ្នកឯងអ្នកឯងដោះស្រាយមិនខ្ញុំប្រើការគិតរបស់ខ្ញុំខ្ញុំដេញគេចេញធ្វើមិនឲ្យគាត់ឲ្យចាប់ដល់ពេលព្រឹកកុំឲ្យខ្លួនខ្ញុំអស់ទៅតទេតទេខ្ញុំក្ពើមកខ្ញុំគ្រាន់តែនិយាយខ្ញុំក្ពើមករយយប់តាំងពីយប់កើតហេតុរហូតមកដល់ខ្ញុំមិនដែលបានគេធ្វើមិត្តភក្តិខ្ញុំបានខ្ញុំខ្លាចខ្ញុំបិទភ្នែកខ្ញុំឃើញរូបភាពហ្នឹងហ្មងហើយខ្ញុំអត់ដេកចាំបើអាន comment អ្នកឯងរៀបពណ៌អ្នកឯងថាខ្ញុំចង់ធ្វើស៊ីប៉ែតអ្នកឯងចង់ថាខ្ញុំធ្វើស៊ីបុគ្គលិកខ្ញុំអត់ចង់ទេខ្ញុំអត់មានគោលបំណងទេខ្ញុំគាត់ខ្ញុំធ្វើនេះដើម្បីទាមទារយុត្តិធម៌សម្រាប់ខ្ញុំខ្ញុំធ្វើនេះដើម្បីឲ្យអ្នកជនរងគ្រោះដទៃគេចេះក្របឈរឡើងកុំឲ្យមានករណីដូចខ្ញុំអត់ដឹងបំណងខ្ញុំមានតែប៉ុណ្្នឹងអត់អីបងអាចរើចាញ់បានហ្នឹងហើយអាចរើចាញ់បានឥឡូវខ្ញុំកុំឲ្យ live យូរពេក live នេះមួយនាទីអីមើលអត់ដឹងទេជួយប្រាប់ផង live នឹងមួយនាទីអីចាំឲ្យគេកាត់នាទីយកពីត្រឹមខ្ញុំនិយាយហ្នឹងហើយខ្ញុំចង់និយាយបញ្ហាមួយអ្នកដែលលាបពណ៌ខ្ញុំហ្នឹងនៅពេទ្យហ្នឹងនេះម្នាក់ឈ្មោះអីគេចេះឈ្មោះកែវឈីឡូឈ្មោះគាត់ណាឈ្មោះកែវឈីឡូខ្ញុំមិនដឹងថាគាត់ជាណាគេណានេះរូបភាពខ្ញុំសុំជួបគាត់ខ្ញុំសុំជួបគាត់ណាជួយ share ឲ្យគាត់ឃើញផងជួយ share ឲ្យគាត់ឃើញផងឥឡូវអ្នកណាដែលស្គាល់គាត់នេះជួយបំភ្លឺខ្ញុំផងថាគាត់ជាណាគេគាត់នៅកន្លែងណាខ្ញុំចង់ជួបគាត់ឥឡូវបើគាត់អត់ហ៊ានមកជួបខ្ញុំទេគាត់ live វីដេអូសុំទោសខ្ញុំបកស្រាយអត់មានយកកិត្តិយសខ្ញុំយកមកជន់ឈ្លីប៉ុណ្ណឹងឯងអ្នកមើលគួរដឹងហើយមានរឿងអញ្ចឹងស្មានតែវាល្អណាស់ហើយគ្រួសារខ្ញុំស្មានតែសប្បាយចិត្តណាស់ហើយខ្ញុំនឹងតនេណាស់ហើយពេទ្យណាត់ទៀតនេះពេទ្យណាត់ទៅមើលជំងឺទៀតនេះគេញ័រខ្ញុំវាអត់ហ៊ានដេកពេទ្យវាអត់មានអ្នកថែម្នាក់កែវឈីកែវឈីឡូហ្នឹងគាត់និយាយថាពេលនេះខ្ញុំបានដឹងការពិតអស់ហើយករណីគ្រូពេទ្យអង្គរសង្ទេចេះចេះចេះហើយគាត់ថាអឺគាត់នេះគាត់ថាពីសន្តិសុខប្រចាំការនៅអង្គរសង្ទេទីនោះបានឲ្យដឹងថាយប់កើតហេតុវ៉ាន់សុននោះបានឈរនិយាយលេងជាមួយគាត់វេលាម៉ោង12យប់ថាមានអ្នកជំងឺស្រីបានសុំលេខទូរស័ព្ទគាត់ទុកខលឲ្យទៅជួយកំដរនៅពេលយប់ករណីហ្នឹងកំដរនៅពេលយប់ហ៎ខ្ញុំគ្មានបានហៅលោកឯងមកទេ សំបីតែឈ្មោះលើកឯងស្អីគេខ្ញុំមិនដឹងហងហើយតែខ្ញុំតែសុំលេខពីសន្តិសុខណាបើខ្ញុំដេកនៅក្នុងពេទ្យខ្ញុំចេញក្រៅបន្ទប់ខ្ញុំមិនបានចេញផងហ្នឹងករណីមួយហ្នឹងណាឯងណែហ៊ានយកមកតសេច្បាស់កែព័ត៌មានច្បាស់កែតសេគេជេរខ្ញុំហ៎ណែឯងចាំហើយគាត់ថាឲ្យជួយកដោនៅពេលយប់ហើយគាត់ថាអឺសន្នហើយពេលនោះសន្តិសុខបានប្រាប់ថាប្រយ័ត្នគេធ្វើបាបបើយើងបើប្រយ័ត្នគេធ្វើបាបយើងហើយសុនក៏មិនចាប់អារម្មណ៍សម្ដីសន្តិសុខនេះទេព្រោះគាត់ថាវាមិនអាចមានរឿងនឹងកើតឡើងទេដល់វេលាម៉ោង3យប់អ្នកជំងឺឈ្មោះទាស៊ីវហ្គាច់នោះបានខលទៅបន្ទប់លេខ16ជាន់ទី1ហើយពេលនោះអ្នកជំងឺឈ្មោះទាស៊ីវហ្គាច់បានជួយច្របាក់បានឲ្យជួយច្បាច់ដៃច្បាច់ជើងឲ្យសម្រាប់នៅមន្ទីរពេទ្យសម្រាប់នៅចុងក្រែលើប៉ៅអ៊ីត្រង់ហ្នឹងណាខលឯខលឯខ្ញុំខលតាមណាខ្ញុំមានលេខតាមណាឥឡូវខ្ញុំសូមស្នើសុំឲ្យក្រុមហ៊ុនទូរស័ព្ទឆែកលេខទូរស័ព្ទខ្ញុំស្មើនឹងឆែកលេខទូរស័ព្ទខ្ញុំមានការខលចេញចូលមែនអត់ម៉ោង3បានក្រសួងខ្ញុំនឹងស្នើសុំទៅក្រសួងមហាផ្ទៃបើសិនឲ្យបកស្រាយឲ្យឲ្យនេះហ៎បើកអាសិតយើងសុំគេយើងសុំគេមើលអាឆែកខលហ្នឹងណាយើងសុំបើសិនជាអត់មានទេណាគេដែលបញ្ចេញព័ត៌មានមួយហ្នឹងកៅឈីឡូហ្នឹងណាត្រៀមខ្លួនហើយអាហ្នឹងមកករណីចាំតិចខ្ញុំអានមួយទៀតខ្ញុំអានមួយទៀតណាអានដល់ណាមិញហើយឲ្យជួយច្បាច់ជើងច្បាច់ដៃច្បាច់ជើងហើយឲ្យគេខ្ញុំបានជួយឲ្យច្បាច់ដៃច្បាច់ជើងហើយគាត់ក៏បានច្បាច់ដៃច្បាច់ជើងខ្ញុំដែរហើយដឹងមកពីណាបើម្នាក់នឹងនៅក្នុងគុកឡើយហ្នឹងនៅក្នុងប៉ុស្តិ៍គុកគុកប៉ុស្តិ៍ស្លក្រាមហើយលៀបពណ៌ខ្ញុំអញ្ចឹងវាសំដែរខ្ញុំថាខ្ញុំមិនចង់ទេ live វីដេអូអីខ្ញុំខំទប់ហើយតាំងពីថ្ងៃកើតហេតុណាគេចង់ថាអីថាចោះនៅមានអញ្ចឹងទៀតហើយខ្ញុំអានតហើយពេលនោះគេក៏បានលួចថតគ្រប់សកម្មភាពដែលសុននៅក្នុងបន្ទប់ទឹកហើយសុនក៏មិនដឹងថាគេមានបំណងអាក្រក់លើខ្លួនដែរហើយខំធ្វើល្អទៅលើគេដែរតែគេតបស្នងមកលើខ្លួនឯងវិញចឹងសោះហើយណាគេដឹងថាខ្ញុំអ្នកលួចថតហ្នឹងណាគេអ្នកបំភ្លឺអាខ្ញុំថាខ្ញុំនឹងទៅលួចថតគេហើយរូបភាពនៅក្នុងបន្ទប់ទឹកស្អីបើពេលគេបន្ទប់ទឹកហ្នឹងពេលហ្នឹងវាបិទភ្លើងហើយទៅថតថតឃើញហើយទៅថតក្នុងបន្ទប់ទឹកស្អីបន្ទប់ទឹកមានទ្វារតាមិនបន្ទប់ទឹកចំហណាម្នាក់ឈ្មោះកៅឈីឡូហ្នឹងត្រូវមើល live ខ្ញុំហើយបើមិនធ្វើការ live វីដេអូសុំទោសខ្ញុំវិញទេមកជួបខ្ញុំផ្ទាល់ហើយធ្វើការបកស្រាយ live វីដេអូមកខ្ញុំបើអត់ចឹងទេខ្ញុំប្តឹងតាមច្បាប់ឯណាខ្ញុំលេងតាមផ្លូវច្បាប់ឯងព័ត៌មានផ្សេងផ្សេងគឺគេគិតថានិយាយទៅគេជេរខ្ញុំហ្មងអត់មានទេណាគេស្គាល់កៅឈីឡូហ្នឹងជួយ comment ប្រាប់ផងខ្ញុំនៅឈឺឡើយនេះឃើញមាត់ខ្ញុំក្រហមចឹងខ្ញុំលាបក្រែមឯងហើយឥឡូវគេថាហើយចំពោះខ្ញុំផ្ទាល់ចំពោះកៅឈីឡូផ្ទាល់ណាគេជាអ្នកធ្វើការនឹងយាមជាមួយនឹងពេទ្យវ៉ាន់សុនអូអញ្ចឹងគាត់យាមនៅពេទ្យវ៉ាន់សុនខ្ញុំជឿជាក់ថាគេជាមនុស្សស្លូតត្រង់ស្លូតបូតហើយមិនគួរណាមកចាញ់បោកល្បិចកលអន្ទាក់របស់នារីនោះសោះអញ្ចឹងមានន័យថាគាត់ពេទ្យនៅនឹងគាត់ទៅនិយាយជាមួយសន្តិសុខនៅនឹងអញ្ចឹងណាគេអ្នកវិជាឲ្យទៅសេឬមួយក៏មិនខ្ញុំអត់ដឹងទេណា អារឿងហ្នឹងអ្នកឯងចាំបំភ្លឺមួយខ្ញុំតាមក្រោយសង្ឃឹមថាបងអ្នកសារព័ត៌មានទាំងអស់យក live នេះខ្ញុំទៅហើយសូមឲ្យម្នាក់កៅឈីឡូហ្នឹងជួយបកស្រាយមកខ្ញុំវិញផងបើសិនជាគេអត់មកជួបខ្ញុំផ្ទាល់ទេហ្នឹងហើយខ្ញុំមានមេធាវីអីត្រឹមត្រូវអត់មាននេះទេហើយគេថាហើយទូរស័ព្ទនៅលើតុហើយមិនមែនទេហ្នឹងហើយគាត់បែតនៅហ្នឹងគាត់ដឹងហើយទូរស័ព្ទនៅលើតុហ៎នៅជាងនៅជាងនៅបន្ទប់ទឹកក៏អូយនិយាយពេលវាឈឺកខ្ញុំមកលាកកំពង់កខ្ញុំឈឺកខ្ញុំប្រឹងនិយាយស្មានតែអនណាហើយយកគេទៅយោខ្ញុំមកជន់ឆ្លីចឹងចឹងអីវិញយកមកខ្ញុំឲ្យគាត់នៅក្នុងបន្ទប់នឹងខ្ញុំនិយាយមួយគាត់ដោយក្នុងនាមថាខ្ញុំគិតថាគាត់មានវិជ្ជាជីវៈជាពេទ្យពាក់ឈុតពេទ្យទៀតណាឡើងមកលើក្រែខ្ញុំអានឹងមិនវិញខ្ញុំមានមុខរបររកស៊ីរបស់ខ្ញុំស្មានតែមានរឿងអញ្ចឹងខ្ញុំអត់ខាតទេមួយថ្ងៃខ្ញុំខាតប្រហែល100មួយថ្ងៃខ្ញុំរកចំណូលបានរាប់រយសួរថាពេលខ្ញុំបិទហាងអញ្ចឹងខ្ញុំខាតប្រហែល100ក្នុងមួយថ្ងៃសុខភាពខ្ញុំក៏ដុនដាបទៅទៀតខ្ញុំអត់ហ៊ានទៅពេទ្យទេមានតែខ្ញុំសុំពៀវនាវដល់សមត្ថកិច្ចគ្រប់ជាន់ថ្នាក់ទាំងថ្នាក់ទាំងកំពូលទាំងថ្នាក់ក្រោមជួយអន្តរាគមន៍ឲ្យរកយុត្តិធម៌នាងខ្ញុំផងខ្ញុំមិនដែលធ្វើការ live វីដេអូណានិយាយចឹងយូរ live ឲ្យគេផ្អើលទូទាំងប្រទេសខ្ញុំចង់ណាស់ហើយយកលុយមកធ្វើអីបើសិនជាអ្នកឯងកលៃរឿងរបស់ខ្ញុំណាអ្នកឯងកលៃបំភ្លៃរឿងរបស់ខ្ញុំឲ្យខ្ញុំមានទោសមានគេជេរខ្ញុំណាអញ្ចឹងអ្នកឯងក៏មានទោសដែរខ្ញុំប្តឹងបកទៅវិញប៉ុន្តែខ្ញុំទុកឱកាសឲ្យខ្ញុំថាបើសិនជាអ្នកឯងលើខ្ញុំទុកឱកាសឲ្យអ្នកឯង live វីដេអូបកស្រាយមកឲ្យគ្រប់សារព័ត៌មានគេយកទៅបង្ហោះវិញថារឿងហ្នឹងអត់ពិតទេនារីជនរងគ្រោះគូឲ្យអាណិតណាស់ទៅហើយហេតុអីបានអ្នកឯងមកលៀបពោះអានឹងខ្ញុំលើកលែងទោសឲ្យអញ្ចឹងទេមកជួបខ្ញុំផ្ទាល់និយាយ live វីដេអូក៏បានដែរបើអញ្ចឹងទេមានតែតាមផ្លូវច្បាប់ព្រោះឯអ្នកឯងហ៊ានបង្ហោះសាធារណៈទៀតខ្ញុំជឿថាពេទ្យនឹងល្អប៉ុន្តែពេលធ្វើដាក់ខ្ញុំនឹងវាមិនល្អទេខ្ញុំគ្រាន់តែប្តឹងចង់រកយុត្តិធម៌សម្រាប់ខ្ញុំទេសម្រាប់ clinic បុគ្គលិក clinic មានបញ្ហា clinic ក៏អត់មាននេះដែរបើសិនជាខ្ញុំបើសិនជារឿងហ្នឹងណាខ្ញុំបំភ្លៃប្រកាសជា clinic ហ្នឹងគេចេញមកបកស្រាយហើយហើយពេលដែលកើតហើយភ្លាមភ្លាមហ្នឹងម៉ោង8ព្រឹកខ្ញុំទៅដាក់ប៉ុស្តិ៍ពាក្យប្តឹង8ព្រឹកដល់ម៉ោង1បានទៅសេសំណុំរឿងហើយថ្ងៃទី15ហ្នឹងណាទៅសេសំណុំរឿងហើយបានអឺម៉ោង3ថ្ងៃត្រង់ខ្ញុំថាប៉ូលីសគេមកជួបអឺខាងពេទ្យអត់មានប្រាប់ខ្ញុំទេខ្ញុំថាសំណុំរឿងនេះខ្ញុំអត់ទាន់ទៅសេអស់ទេអញ្ចឹងទៅសេជាផ្លូវការណាគេមកជួបពេទ្យអញ្ចឹងដល់ពេលមកជួបពេទ្យខ្ញុំថាបើមកជួបជនល្មើសខ្ញុំមកដែរអត់មានអត់ឲ្យខ្ញុំមកមានលាក់ទេខ្ញុំត្រូវតែមកដល់ពេលខ្ញុំមកដល់ដែរព្រោះពេលហ្នឹងខ្ញុំនៅប៉ុស្តិ៍ដល់ពេលខ្ញុំមកដល់ដែរអឺបានហៅម្ដងមួយម្ដងមួយហៅមកម្ដងមួយសួរពេលហ្នឹងខ្ញុំអត់ដឹងថាមានណាគេខ្លះខ្ញុំដឹងតែមានដុកទ័រធំធំមើលទៅគាត់ដូចជាប្រធានមន្ទីរប្រធានមន្ទីរពេទ្យតាមផ្នែកតាមអីចឹងណាដុកទ័រធំធំដែលគេមានអំណាចនៅក្នុងហ្នឹងអញ្ចឹងគាត់មកឲ្យមានប៉ូលីសនៅក្នុងហ្នឹងដែរជនល្មើសអាវ៉ាន់សុនណាពេទ្យដែលវ៉ាន់សុនហ្នឹងណាគាត់មកដល់ហើយគឺគាត់ស្ពះសុំវល់ខ្ញុំសុំទោស លុតជង្គង់ខ្ញុំថាខ្ញុំអត់ត្រូវការសូម្បីតែប៉ូលីសនៅនឹងក៏ដឹងដែរខ្ញុំថាឲ្យនិយាយខ្ញុំអត់មានបាននិយាយបំភ្លឺទេអញ្ចឹងឲ្យវ៉ាន់សុនហ្នឹងគេនិយាយពីហេតុការណ៍ហ្នឹងដោយដែលអ្វីខ្ញុំនិយាយអត់គឺដូចគ្នាប៉ូលីសនៅនឹងក៏ដឹងដែរនេះខ្ញុំអត់ចង់និយាយពីរឿងពេទ្យទេណាពេលហ្នឹងឥឡូវខ្ញុំនិយាយចោះហើយរឿងនេះមិនមែនរឿងទូចតាទេរឿងធំហើយអ្នកឯងអត់មានបំភ្លៃមកអញ្ចឹងហើយបើអ្នកឯងដឹងព័ត៌មានច្បាស់ការពីណាចាំតែសេឥឡូវនៅមានអីចង្អល់សួរទៀតអមែនអ្នកខ្លះថាចេះខ្ញុំហ្នឹងខលទៅស្អីបើជាប់ fly mode នេះខលទៅឯណាទេតាណាតាណៃនេះខលអីបើជាប់ fly mode តែខ្ញុំខលទៅម៉ោង 5:27 ព្រឹកថ្ងៃកើតហេតុហ្នឹងណាប៉ុន្តែដែលខ្ញុំ print screen ខ្ញុំដាក់ fly mode ហ្នឹងម៉ោង 7:52 យប់យប់ថ្ងៃពហុហ្នឹងណា 7:52 យប់ដាក់ fly mode ហ្នឹងខ្ញុំប្រាប់ឲ្យថាខ្ញុំអត់ចង់ទៅលើកទូរស័ព្ទគាត់បន្ទុះព័ត៌មានភ្លាមទូរស័ព្ទខ្ញុំនេះប្រើការអត់ការដែលញ័ររហូតទូរស័ព្ទរោរហូតទេទឺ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 អញ្ចឹងខ្ញុំមានបិទ fly mode ខ្ញុំត្រូវការប្រើសរសេរស្នំបែបបត់មួយប៉ូលីសមួយអ្នកនេះអ្នកនោះខ្ញុំត្រូវការយោបល់ច្រើនហើយត្រូវការពេលផ្ទាល់ខ្លួនផងអារម្មណ៍ខ្ញុំពេលនឹងច្បុកច្បល់អញ្ចឹងខ្ញុំដាក់ fly mode ហើយនៅមានអីសង្ស័យទៀតជួយ comment ណាបងប្អូនដែលយល់ថាមានការអីខ្ញុំអីចង់កុហកឬមួយក៏មិនខ្ញុំមិនអីចឹងជួយមកជួយ comment អត់អីចាំខ្ញុំបកស្រាយឲ្យតាមនឹងហើយមានអាព័ត៌មានខ្លះថាគេហៅខ្ញុំទៅបំភ្លឺម៉ោង2ថ្ងៃត្រង់ម្សិលមិញអញ្ចឹងហ៎ថាទៅបំភ្លឺហៅអីគេទាំងខាងជនរងគ្រោះជនល្មើសហៅទៅហៅអីហៅអីហៅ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 តាមណាពីណាគេអ្នកតសេហ្នឹងឈ្មោះលីអីគេនោះលីអីគេលីហេងស្អីគេហ្នឹងដើរឆាតទៅគេគ្រប់គ្នាអ្នកហ្នឹងនេះចាស់ឆាតក៏ឆាតទៅតែម្នាក់កៅឈីឡូនេះដឹងអត់រួចខ្លួនទេត្រូវតែធ្វើការ live វីដេអូបើអញ្ចឹងខ្ញុំទៅដល់ពេទ្យឡើយបុគ្គលិកអ្នកឯងកលៀនមួយណាព្រោះនោះវាមានតែប៉ុណ្្នឹងបកស្រាយតែប៉ុណ្្នឹងឯងហ្នឹងហើយអាពេលគេងបែបម្នាក់ឯងមកអាគារម្នាក់ឯងហើយគេចាក់សោកលឹះហើយយើងស្រែកស្រែកគេធ្វើអីយើងហេតុអីមិនវិភាគត្រង់នឹងតន្តិចហ្នឹងឯងវិភាគមកយេស្រុកខ្មែរដល់មានយល់ពីតម្លៃមនុស្សស្រីអីមិនតិចសោះហ្មងឯងខ្ញុំឡាយហើយនេះខ្ញុំបិទឡាយហើយខ្ញុំទៅពេទ្យហើយនិយាយនេះក៏ឈឺពងកដែរហើមខ្លាំងហើយហើមទៅហើមទៅហើយអូនេះមានបងម្នាក់ឈ្មោះនីតាម៉ាចគាត់ឆាតមកគាត់ថាចេះនិយាយម្នាក់ឈ្មោះអាលីហេងដែលខ្ញុំនិយាយមិញណាអឺគាត់ថាចេះនិយាយទៅរឿងហ្នឹងមិនពិតគឺស្ថិតនៅលើការកាត់ក្តីបើតឡាការស្មោះត្រង់មែនគាត់អត់មានពេលទូរស័ព្ទដើម្បីចេញមុខបកស្រាយទេពួកគាត់នៅជាប់ឃុំឃាំងអឺម្នាក់ហ្នឹងត្រូវឃើញអត់នៅជាប់ឃុំឃាំងឡើយឯងកុំមិននិយាយបំភ្លឺដឹងការពិតសោះអត់ដឹងថាទៅនិយាយអីទៀតទេនិយាយឲ្យចាប់មួយ live វីដេអូហ្នឹងខ្ញុំអត់ចង់បកស្រាយទៀតទេអ្នកផ្ទះខ្ញុំក៏សួរច្រើនដែរខ្ញុំ live ហ្នឹងខ្ញុំគ្រាន់ចង់ឲ្យម្នាក់កៅឈីឡូហ្នឹងមកដោះស្រាយមួយខ្ញុំ អីក៏អ្នកឯងគ្រប់ត្រពេទ្យឲ្យធ្វើអញ្ចឹងឲ្យឡើងមកលើក្រែអ្នកជំងឺអញ្ចឹងខ្ញុំសុំបដិសេធហ្មងត្រង់ថាខ្ញុំខលហៅមកខ្ញុំសុំបដិសេធហ្មងហើយបើថាអត់ជឿទេឲ្យស្នើសុំឲ្យក្រសួងគេបើកសិទ្ធឲ្យខ្ញុំមកខ្ញុំទៅឆែកទូរស័ព្ទខ្ញុំឆែកទូរស័ព្ទគាត់ឆែកទៅឃើញអត់ឃើញការខលហៅអត់សំឡេងខ្ញុំថាហៅអត់ដល់ហើយបើកមើលគេថតទុកទាំងអស់ហ្នឹងមិនអត់នេះណាមកសុំទោសមកសុំទោសនៅមុខអ្នកគ្រូពេទ្យលោកគ្រូពេទ្យដុកទ័រធំធំនៅមុខប៉ូលីសមកសុំទោសទទួលទោសអស់ហើយថាគាត់បានធ្វើអញ្ចឹងមែនតែគាត់សុំទោសខ្ញុំថាខ្ញុំអត់ចង់បានសុំទោសខ្ញុំចង់ឲ្យបានភាពយុត្តិធម៌ជាងហ្នឹងកាត់តាមច្បាប់ទៅខ្ញុំនិយាយទៅតាមច្បាប់ទៅអញ្ចឹងជាចុងក្រោយខ្ញុំសូមបកទៅបងប្អូនថាសូមកុំលំអៀងដោយការស្រឡាញ់ធ្វើដោយការស្រឡាញ់ទៅលើពេទ្យម្នាក់ហ្នឹងកុំឲ្យលំអៀងទៅការស្រឡាញ់លើពេទ្យម្នាក់ហ្នឹងពួកឲ្យបុគ្គលម្នាក់ហ្នឹងគាត់ទទួលស្គាល់ថាគាត់ធ្វើខុសហើយកុំដោយសារតអណ្ដាតអត់ឆ្អឹងរបស់អ្នកឯងនេះអ្នកឯងធ្វើឲ្យខ្ញុំណាជាជនរងគ្រោះកាន់តែរងគ្រោះតាមអណ្ដាតអត់ឆ្អឹងរបស់អ្នកឯងតាមការវិភាគសាររបស់អ្នកឯងអញ្ចឹងខ្ញុំគ្រាន់តែសុំអំពាវនាវតែប៉ុណ្្នឹងឯងនិយាយចាប់ខ្ញុំឈប់ឡាយឈប់បកស្រាយអីទាំងអស់ថ្ងៃច័ន្ទគឺសំណុំរឿងឡើងដល់តុលាការឬមួយក៏យ៉ាងណានឹងខាងខ្ញុំអ្នកដោះស្រាយឯងព័ត៌មានមានតែប៉ុណ្្នឹងឯងជម្រាបលា។